ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតប្រកាសណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សម្តេចលោកជំទាវព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីទ្រង់ឯកឧត្តមអ្នកឧកញ៉ាលោកលោកស្រីទូទាំងសនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរព កម្មវិធីពិសេសដែលអគ្គនាយកដ្ឋានទូតជាតិកម្ពុជាបានរៀបចំថ្វាយជាព្រះកិត្តិយសនៅក្នុងឱកាសដ៏ពិសេសពិសាលនេះចាប់តាំងពីនេះខ្ញុំម្ចាស់អ្នកខ្ញុំសូមលំអោនកាយលើកហត្ថទាំងទ្វេបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកាលទាំងបីទូសបារមីបារមីថែរក្សាព្រះមហាស្វេតិឆត្របួងព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គ សូមតាមជួយប្រោះព្រំអភិបាលក្រុងរក្សាប្រកាសរណាប្របាទសម្តេចព្រះបរមនាថមរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមព្រះអង្គមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាព្រះកាយពលមមួនព្រះបញ្ញាញាណភ្លឺថ្លាដើម្បីព្រះអង្គគង់ក្នុងព្រះបរមស្រីរាជសម្បត្តិជាម្លប់ដ៏ត្រជាក់ត្រជុំសុខដុមរមនាដល់ប្រជារាស្ត្ររបស់ព្រះអង្គជាអង្វែងតរៀងទៅ